Bà chân thông chuyên chắc là buồn chơi. Bà chế tế khi nhóm tì mùi khi em sẽ đập cái mùi này dây mà là nghĩ như ta hỏi mình mẹ mang này tham mình vô tế tại ở vậy để cái mùi lược lớn trong chập ở rộng trong chừng bệnh mùi để cái mùi lược lớn thành chè tha ưu tí ho thà rất môn nàng vi nhị dục tôn nế và đó đây xăm và tiên rư mùi có rô si ấy cho mùi nàng bò rật tê ruộng tiền môn đang tập xây lôi bò tập tê ấy chân tư mùi lược làng tha có bấy tá ai bà chìa bò rọt dương nâng bàn đăng lử phò bàn dô lô bồm phò vậy là khi chập ở rõm trong xâm đấy cái mùi lược bành hà này ai bà chúng tôi chúng hai đại thơ ở bù nâng có tốp tập mùi vinh tha rồi biết gốc grong rớt rồi biết chặt chay rớt biết đối chia mình miên rồi biết nâng pê tê đá ngày cái mũi chia thoa mặt đá rớt tha bị bá trong này dây chia lẹ khả nạ chia rốm cứ nơi lơ lộp lý tè mà đón rồi chia bó rớt kì bó chân áo ái và cá chia rớt tha bị bá ái chơi pê ta bị ba để cắt lan đôi sầm lên như là bóc chia bỏ rót nâng à chấm viên mình mến che ta rồi cái ca xây xây cái ca thông thông rồi bỏ rót hỏi rót ai ná nâng tư có bay nâng tư chlon dù bò chương chia bỏ rót cực ta rướng đôi chìa chẳng mật như muối khi mình ai cả viết nạc muối mùi sạp toàn thế ba ba chơi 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 bà chẳng chầm nốt ni u ti ho đấy hả lấy dương u ti ho chạy sợ đài u ti ho ta môn nâng tự chơi bằng nô rồi bó chân rư mùi có ảm rích rư mùi có rồi bó hoàng lê xạ côn bà rốc mùi bị bay ấy chẳng ấy mùi thay cua tại ao bà chìa bà rốt bàn đăng phong chlong dự bó rồi bó bà chìa bà rốt phong khi ông kết thá nơi lưu lúc ní đôi chìa mình toàn miên rọt tha bị bà ra thì phơ tàm cầm đất rồi bọc môi rừng tập bản năng ấy nè khám môi á bà ấy khám môi vô thầm ạ tí mùi để khi ông bàn xua xâm nua nâng từ lập bù hài xâm nua xua thả bà ca cháy nú cư cháy rồi bỏ rọt mền cháy ná chân rọt chỉ nhạc xong bố rọt màn xong tì mền tế lập bù bố rọt ạ trăm mạch châu ruông chui xong tì ta bấm nôn rồi bỏ rót cứ chia bằng tục rồi bỏ phô rót đây là tì chùm lao ý đắc bùi nát ok con chùm phô ca su rồi bỏ bùi ai có xông cổ rút chùm riêp xô bóng ôn chùm rùm chiếc dương nơi khăn ông phêc rồi bỏ bùi xô rôn chùm miên kê tì chú hay có xông thay em nó con đò chưa chơi chùm phô mùi bỏ nàng bùi xô rấy đè chết ta bằng phía diêm ai bu khăn sở văn đi bán cho ruộm là khăn ông ca cho chết về nhé sau đây em bị rương và chết chết là bỏ dường là khăn ông phê là bỏ mùi ngay đi bu tùm nê ná bu tùm nê từ bu cho ruộm chỉ mùi một khăn mùi ok ạ con chân mất đại khăn mùi bàn tang sầm nu ông bánh manh đi trong cả trong chùm nghiệp mình đang thả ta khăn mùi tự tùl dô bán rưu mùi có phải chia phô rớt thằng ọc nia tự tùl dô bán rưu mình bán à sợi nè lơ cá kết nè cá bị cha rồi ná rồi bỏ bằng bốn chân rùm chết tầm ọc nia phong tầy chọc cá rồi nay tài rắc nì mùi nì mùi trong nì dì nì mình xâm đấu tài rắc nì bật tế Campuchia tì rắc na cả đời bê na tài rắc tự chạy bol phá tôn chẳng lai rồi bỏ bỏ rồi tì mùi xua thà ta bọc bay ai bật chìa bỏ rắc chui tóc bằng đó lúc đài tì xâm ngô đi xua đôi bạc xua hai thấy bằng nhóm dây chẳng tam ca bất dương cực khả năng hao chìa tu chìa sở mát sở thiết chìa môn kinh là bỏ rạc mà khám ai bị liên đọc vào môi liên nẹ cứ đọc vào môi liên nẹ nông hao chìa mà chạm bằng nâu có phần tay khi mà đang hao chìa khám ai đọc vào môi liên nẹ nông tập rất bề đáy hay bằng bỏ rạc tê kì ao tê viêm miên tại đầm nang, nay miên tập cung rồi bỏ dương
មានតែតំណាងរបស់រដ្ឋាភិបាលតែស្របច្បាប់ដែលបរទេសនោះគេទទួលយកបានប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយអញ្ចឹងទាំងការអនុញ្ញាតឲ្យខ្ចីទាំងការបើកច្រកថ្ងៃក្រោយសងគឺតួរដ្ឋនោះឯងជាអ្នកជំនួសមុខឲ្យយើងទាំងអស់គ្នាអញ្ចឹងចម្លើយរបស់ពូប៉ុណ្ណឹងក្បួយអាចទទួលយកបានដែរទេអរគុណលោកពូអញ្ចឹងបានន័យថាពួកយើងជាពលរដ្ឋនេះមិនចាំបាច់ដឹងទេលោកពូថាពួកយើងមិនចាំបាច់ខ្វល់ខ្វាយមិនចាំបាច់តាមដានមិនចាំបាច់យល់មិនចាំបាច់ទេលោកពូអញ្ចឹងហ៎លោកពូចង់បញ្ជាក់អញ្ចឹងហ៎បាទសំណួរនេះខ្ញុំឆ្លើយថា no ពីព្រោះអីបានគេខ្ញុំឆ្លើយថាទេទេត្រង់ថាបងអូនត្រូវយល់មុនពេលដែលរកថាពិបាលខ្មែរយើងព្រមនឹងខ្ចីទៅស្អីមួយហ្នឹងណាក្រសួងរញ្ញវត្ថុក៏ដូចជារដ្ឋាភិបាលសិតតែបានប្រកាសជាផ្លូវការឲ្យយើងទាំងអស់គ្នាដឹងរួមទាំងបូកសរុបប្រចាំឆ្នាំក៏គេបានប្រកាសឲ្យយើងដឹងគ្រប់គ្នាមិនឲ្យយើងដឹងឯណាយើងជាម្ចាស់បំណុលដូចគ្នារឿងអីគេមិនឲ្យយើងដឹងគេសិតតែប្រាប់តាក្រុមបំដលឈានចូលឥឡូវនេះគាត់តែឆ្នាំ2020ហ្នឹងរដ្ឋាភិបាលយើងបានប្រាប់យើងមុនហើយថារដ្ឋាភិបាលនឹងត្រូវបង់ស្នើសុំបំដលឲ្យដល់2000លានដុល្លារណាចេះប្រាប់មុនណាឬក៏ក្មួយមិនដឹងទេតែពូពូដឹងច្បាស់ចេះតែប្រាប់មុនទៀតណា2020ហ្នឹងរដ្ឋាភិបាលបានប្រកាសឲ្យសាធារណជនដឹងទាំងអស់ដឹងអស់ហើយលើកលែងតែក្មួយមិនបានតាមតានអញ្ចឹងហេតុអីបានជាក្មួយតាមសំណួរថារដ្ឋមិនចង់ឲ្យយើងដឹងឬអាហ្នឹងតែពូបាននិយាយថាអ្វីតែក្មួយយល់មិនច្បាស់អ្វីតែជារឿងបន្ទិតសុំកុំលើកដើម្បីបំពល់និងធ្វើឲ្យប្រជាពលរដ្ឋតែលោកមិនដឹងដែរនោះវាអាចទៅជារឿងក្តៅក្រហាយតែរដ្ឋនឹងជារដ្ឋផ្ដាច់ការដូចក្មួយសួរអញ្ចឹងរដ្ឋនឹងអត់មានប្រជាធិបតេយ្យទេបោះឆ្នោតអត់បានការអីទេបោះឆ្នោតទៅឆោតវាធ្វើអីចាញ់តែក្បាលចិត្តវាមិនចឹងទេបំដល់ឆ្នាំ2020ចុះបាត់និយាយ2019មកហើយសរុបបំដល់យើងតាំងពីណាពីណីមកទៀតស្អោះតួលេខសួរទៅឯងទៅបាត់កាសយ៉ាងយើងគ្មានសល់ប្រឡោះឡើយណាទេលោតឡើងរហូតដល់ណា7000លានបាត់ទៅហើយលពូខាន់សវណ្ណខ្ញុំកាត់លពូខ្ញុំកាត់លពូបន្តិចអូខេលពូនិយាយមិញថាលពូដឹងបំណុលទាំងអស់ហ្នឹងលពូមែនទេបាទលពូដឹងមែនទេតែក្មួយអត់ដឹងមែនទេស្ដាប់ខ្ញុំមិនតាន់សួរលពូទេខ្ញុំគ្រាន់តែបញ្ជាក់កាលនោះខ្ញុំស្ដាប់ច្រឡំលពូដឹងថាមានបំណុលបាទលពូដឹងថាមានក្រសួងប្រកាសទៀតមែនទេបាទលពូនិយាយមិញថា6ដល់10លានអញ្ចឹងលពូថាកុមារទៅមកកើតមិញហ្នឹងកុទីរក់ទៅមកកើតមិញហ្នឹងក៏ត្រូវដឹងដែរលពូអញ្ចឹងហ៎កុំថាឡើយទីរក់ទៅមកកើតមិញហ្នឹងសំបីតែកំពងតពោះពោះក្នុងពោះនោះក៏ត្រូវជាប់បណ្ដលហ្នឹងដែរអេលពូសំនួរខ្ញុំមែនក្នុងហ្នឹងទេសំនួរខ្ញុំលពូថាបើមិនដឹង6ដល់10លានហ្នឹងវាមិនដឹងបានទេមិនតាមដានព័ត៌មានអញ្ចឹងទីរក់ទៅកើតមិញហ្នឹងក៏ត្រូវដឹងដែរលពូហ៎គាត់ដឹងហ៎បើសិនជាអញ្ចឹងមែនបើសិនជាក្បួយគិតថាទីរុកដែលកើតឡើងនោះអាចដឹងបានល្អណាស់ទេលពូប្រហែលជាលពូស្ដាប់សំណួរក្មួយមិនទាន់ដល់ទេពូលពូចាំសួរថាទីរុកក្មេងតែអត់ដឹងខ្យល់អីទៅធ្វើដឹងបានដែរអីលពូខ្ញុំសួរលពូថាលពូបានបញ្ជាក់ថាបើយើងជាពលរដ្ឋហ្នឹងគឺបើរដ្ឋាភិបាលជំពាក់បំណុលគេហ្នឹងគឺយើងចូលរួមទទួលខុសត្រូវក្នុងនាមជាពលរដ្ឋគឺ6ដុល្លារលានចូលរួមទទួលខុសត្រូវហើយលពូបានបញ្ជាក់ថាបើពលរដ្ឋនោះមិនដឹងវាអត់សមពីពួកគេប្រកាសហើយយើងមកយើងមិនដឹងខ្លួនឯងអញ្ចឹងឯងខ្ញុំអត់ដឹងបែនលពូឥឡូវអញ្ចេះចុះខ្ញុំអត់សួរសំណួរនឹងទៀតទេព្រោះនាំច្រឡំសួរអីទៀតសំណួរមួយទៀតលពូហើយដោយថាខ្ញុំអស់ម៉ោងដែរអញ្ចឹងខ្ញុំសួរសំណួរចុងក្រោយមួយជូនលពូសួរចុះពេលដែលពួកខ្ញុំកំពុងតែប្រាប់ថាពលរដ្ឋនឹងទៅចូលរួមដឹងថាតើលុយនឹងគេខ្ចីឬធ្វើអីគេខ្ចីដោយរបៀបណាគេខ្ចីនរណាហេតុអីបានខ្ចីហើយប្រជាមតិក្នុងច្បាប់រដ្ឋធម្មនុញ្ញក៏សរសេរ
សមាជិកក្នុងច្បាប់រដ្ឋធម្មនុញ្ញក៏សរសេរឲ្យតែច្បាប់ទាំងឡាយណាឲ្យតែផលប្រយោជន៍ទាំងឡាយណាដែលប៉ះពាល់ដល់ប្រយោជន៍ជាតិទាំងមូលតើការខ្ចីបរទេសរាប់ពាន់លានដុល្លារនេះមិនមែនជាប្រយោជន៍ជាតិទាំងមូលទេឬហើយលោកពូមានបានបញ្ជាក់ទេថាតើការបើកសមាជិកនិងការធ្វើប្រជាមតិនឹងកន្លែងណាដែលលោកពូថាខុសអានឹងខុសធ្ងន់ណាប៉ុន្តែក្នុងរដ្ឋធម្មនុញ្ញក៏សរសេរក្នុងច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏សរសេរហេតុអ្វីបានជាលោកពូថាស្រូនកំពុងនិយាយនេះខុសធ្ងន់ណាស់ហើយចោះរដ្ឋធម្មនុញ្ញខុសចាស់ហើយនឹងច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសខុសចាស់លោកពូខ្ញុំសួរបើប៉ុណ្ណឹងលោកពូជួយបកចាស់អូខេខ្ញុំថាក្មួយខុសត្រង់ថាក្មួយយកព័ត៌មានណាដែលមិនពិតយកមកផ្សព្វផ្សាយជាហេតុធ្វើឲ្យមានការភាន់ច្រឡំដល់សាធារណមតិមិនពិតឡើយជារឿងបំដលដើមតែខ្ញុំលើកឧទាហរណ៍បាទដូចជារឿងបំដលនេះជាដើមក្មួយនិយាយទៅថាប្រជាពលរដ្ឋអត់ដឹងខ្សោយអីសោះពាក្យពូនិយាយទីប្រមាណលោកពូពាក្យទីប្រមាណខ្ញុំនិយាយថាពលរដ្ឋដឹងខ្សោយនៅក្នុងម៉ោងនាទីទីប្រមាណចាំខ្ញុំស្ដាប់ឡើងវិញមួយបងទីទីឲ្យប្រជាពលរដ្ឋត្រូវតែដឹងហើយក៏ត្រូវតែទៀមទីឲ្យរដ្ឋនឹងត្រូវតែប្រាប់ពលរដ្ឋផងនេះជាសម្ដីរបស់ក្មួយបាទតាំងពីដើមសូឡើងមកហើយចុះកន្លែងណាដែលខ្ញុំបញ្ជាក់ថាខ្ញុំនឹងថាពលរដ្ឋអត់ដឹងខ្យល់អើដោយសារតែក្នុងចិត្តរបស់ក្មួយប្រកបជាខំបើកសូនឹងឡើងដើម្បីបង្រៀនពលរដ្ឋមែនទេបាទអញ្ជើញពូក្មួយកំពុងតែចង់បង្រៀនពលរដ្ឋឲ្យចេះសួរដេញដោលទៅរដ្ឋបាទថាតោរត់បានខ្ចីអាណាខ្លាបាទហើយលុយយើងយកមកធ្វើអីខ្លាមែនទេបាទបាទត្រឹមត្រូវមែនអត់ត្រូវហើយពូត្រូវហើយអូពូអញ្ចឹងហើយបានជាពូនិយាយថាក្មួយមិនគួរណាលើកប្រជាតបនេះទេពីព្រោះបើសិនជាក្មួយមានចេតនាល្អសម្រាប់ប្រទេសជាតិមែនក្មួយគួរតែស្រាវជ្រាវហើយបង្ហាញប្រាក់ពលរដ្ឋខ្មែរថាណាបងប្អូនណាឥឡូវនេះឆ្នាំ2019រដ្ឋគេបានប្រកាសថាប្រទេសកម្ពុជាយើងណែជប៉ុនប្រទេសកប្រទេសខប៉ណ្ណេះប្រទេសកូប៉ណ្ណោះអស់ហើយណែចង់បានលពូលពូអត់ឆ្លើយសំណួរក្មួយទេលពូអត់ឆ្លើយសំណួរក្មួយទេខ្ញុំសុំកាត់លពូសំណួរក្មួយបានសួរថាក្នុងច្បាប់រដ្ឋធម្មនុញ្ញក៏សរសេរប្រជាមតិនិងសមាជក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសក៏សរសេរហើយលោកពូថាការធ្វើប្រជាមតិសមាជនេះគឺជារឿងដែលវាខុសពេកអីអញ្ចឹងជាដើមអញ្ចឹងខ្ញុំសុំសួរលោកពូថាកន្លែងណាដែលវាត្រូវបើនិយាយតាមច្បាប់វាខុសតើនិយាយតាមអីបានត្រូវខ្ញុំអត់បានថាការធ្វើប្រជាមតិខុសច្បាប់ផងអត់ផងខ្ញុំគ្រប់គ្រងលើលោកចង់ធ្វើប្រជាមតិរឿងអីសំខាន់ឲ្យរដ្ឋាភិបាលគេឯកភាពធ្វើទៅលើប្រជាធិបតេយ្យអីជាផ្ទុំរឿងអីនឹងមួយទី2ខ្ញុំចង់និយាយពាក្យថាដែលក្មួយលើកឡើងថាសមាជឥឡូវក្មួយគិតថាសប្តាហ៍ថ្ងៃហ្នឹងអត់មានសមាជជាតិទេឬអីឆ្លើយលពូអីខ្ញុំឆ្លើយថាអត់ទេលពូបើសិនបើលពូអត់ឆ្លើយសំណួរទេខ្ញុំសូមមិនសួរទៀតទេព្រោះខ្ញុំសួរសំណួរច្បាស់ណាស់ហើយខ្ញុំកំពុងតែឆ្លើយជាមួយក្មួយអីតាលោកពូសំណួរដែលខ្ញុំសួរថាតើនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញក្តីក្នុងច្បាប់កិច្ចព្រមព្រៀងអីគឺឲ្យមានប្រជាមតិហើយមានសមាជតើលោកពូថាពួកខ្ញុំខុសតើខុសអីគេខុសកន្លែងណាខ្ញុំមានថាក្មួយខុសពីអង្ការលោកពូទៅមើលខមមិនខ្លួនឯងណាលោកពូណាលោកពូអ្នកសរសេរទេអត់លុបចោលកោតទេហ្នឹងសរសេរខ្ញុំប្រាប់ថាលើប្រធានបទមួយនេះមានការខុសឆ្គងហើយចំអត់មាននិយាយពីរឿងការសៀបទងបតិឬសមាជិកអញ្ចឹងចាស់តាំងសួរអញ្ចឹងចាស់លោកពូខ្ញុំមានពេល1នាទីទៀតលោកពូខ្ញុំមានពេល1នាទីព្រោះខ្ញុំត្រូវចប់ដែរប៉ុន្តែអញ្ចេះលោកពូអាចមានមតិអីក៏បានអាចជួយផ្ដាំក្មួយពូឲ្យជួយបង្រៀនក្មួយផងលោកពូសូមជួយបង្រៀនក្មួយផងណាបាទសូមជួយខ្ញុំគ្រាន់តែសំណូមពរឲ្យក្មួយទាំងពីរខ្ញុំឃើញហើយខ្ញុំសូមសរសើរដោយស្មោះបាទពេលណាដែលខ្ញុំមានពេលវេលាខ្ញុំតែងចូលមើលក្មួយហើយខ្ញុំតែងแชร์ព្រមទាំងជួយខមមិនទៅក្មួយជាមុខហេតុណាអរគុណណាស់ពូបងប៉ុន្តែខ្ញុំឃើញថ្ងៃនេះរដងខ្ញុំមិនដែលមានទើសទាល់ទេតែថ្ងៃនេះតាក់ទងទៅនឹងរឿងបញ្ហាបំដល់បាទតែក្មួយលើកឡើងថាកប3រដ្ឋមុននឹងវិនិយោគឬមួយក៏មុននឹងខ្ចីបំណុលពីបរទេសផ្សេងៗត្រូវតែឆ្លងប្រជាពលរដ្ឋ
ធ្វើបញ្ជាមតិប្រជាពលរដ្ឋតាមមូលដ្ឋានបានច្បាស់លាស់មួយពីរបីហ្នឹងខ្ញុំគិតថាវាជារឿងមិនគប្បីនឹងលើកឡើងទេការលើកឡើងវាហាក់ដូចជាជួយបំផុសឲ្យប្រជាពលរដ្ឋមានការក្តៅក្រហាយនិងមានការភ័ន្តច្រឡំដល់ការដឹកនាំរបស់រដ្ឋបាទរហូតដល់ខ្ញុំបានសរសេរមួយម៉ាត់ទៀតខ្ញុំថាអំណាចនៃរដ្ឋកើតឡើងដោយរាជបាទចឹងហ៎រដ្ឋមានសិទ្ធិសម្រេចចំនួនមុខរាជបាទបើរដ្ឋនោះមានកំហុស5ឆ្នាំក្រោយបោះឆ្នោតទម្លាក់រាជរដ្ឋនោះចោលទៅរាជទាំងឡាយអើយបាទណែអាហ្នឹងបានគេហៅថាអ្នកប្រជាធិបតេយ្យតួយ៉ាងខ្ញុំលើកឧទាហរណ៍ដូចដូណាល់ត្រាំថ្មីថ្មីនេះអញ្ចឹងរាជអាមេរិកបោះឆ្នោតឲ្យដូណាល់ត្រាំធ្វើប្រធានាធិបតីយើងសួរថាដូណាល់ត្រាំហ៊ានតែបាញ់មេតបអ៊ីរ៉ង់មួយងាប់បាត់សួរថាដូណាល់ត្រាំមានបានសួររាជអាមេរិកអត់សម្បីតាសភាអាមេរិកក៏ដូណាល់ត្រាំវាអត់សួរដែរនេះគឺជាអំណាចអាចមុខរបស់អ្នកដឹកនាំរដ្ឋមួយមួយយល់ខ្ញុំនិយាយតែប៉ុណ្ណឹងឲ្យឈ្មោះយល់ទៅគេដេកយកជើងកងថ្ងាស់គិតពិចារណាចោះអរគុណជំរាបលាគួយអរគុណណាស់អរគុណលោកពូអរគុណជំរាបលាលោកពូណាអរគុណដែលបានចូលរួមជាមួយគួយថ្ងៃនេះហើយសង្ឃឹមថាលោកពូអាចចូលរួមនៅពេលក្រោយទៀតរីករាយហើយអញ្ចឹងផងលោកពូនេះជាសក្តីស្មោះត្រង់គឺពួកខ្ញុំពិតជាត្រូវការការកែលម្អច្រើនពីមនុស្សចាស់ជុំវិញពួកខ្ញុំថាពីព្រោះពួកយើងត្រូវការរៀនច្រើនទៀតលោកពូណាមែនពួកខ្ញុំនឹងចេះគ្រប់រឿងក៏ប៉ុន្តែការផ្ដល់មតិទាំងអស់ហ្នឹងគឺល្អសម្រាប់ពួកខ្ញុំណាពូបាទអរគុណណាស់ក្បួយដាស់នៅការបើកចិត្តដល់ពលីហើយក៏ខ្ញុំសូមអរគុណប្រិយមិត្តនៅក្នុងនីតិឡាយសូរបស់ក្មួយប្រុសនិងក្មួយស្រីហើយសង្ឃឹមថាថ្ងៃណាមួយខ្ញុំនឹងអញ្ជើញក្មួយដើម្បីឡើងមកធ្វើឡាយសូនៅក្នុងអង្គពុកប្រាជ្ញយើងដែរដើម្បីឲ្យវាមានសមភាពសមតុល្យរវាងគ្នានឹងគ្នាពូចូលក្នុងកម្មវិធីក្មួយក្មួយក៏អាចចូលក្នុងកម្មវិធីពូបានដែរបាទអរគុណណាស់អរគុណអរគុណលោកពូជំរាបលាបាទជំរាបលាក្មួយណាសុខសប្បាយទាំងគ្នាអរគុណច្រើនជន់រួមភេទ